ស័យជលផលមានសារៈសំខាន់ណាស់សម្រាប់ប្រព័ន្ធអេកូឡូស៊ីវិរិយជាតិរបស់កម្ពុជាវាជាសមាសធាតុមួយនៃអត្តសញ្ញាណវប្បធម៌ជាតិខ្មែរដែលមិនអាចខ្វះបាននិងបានជួយលើកកម្ពស់សេដ្ឋកិច្ចជាតិនិងសន្តិសុខស្បៀងប្រទេសកម្ពុជាមានប្រវត្តិនិងប្រពៃណីក្នុងការកែច្នៃត្រីទឹកសាបតាំងពីយូរលង់ណាស់មកហើយដែលជាធម្មតាស្ត្រីនិងបុរសមានតួនាទីផ្សេងផ្សេងគ្នាប៉ុន្តែវាបំពេញឲ្យគ្នាទៅវិញទៅមកស្ត្រីនិងបុរសបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងខ្សែសង្វាក់ផលិតកម្មត្រីទាំងមូលនិងការអភិរក្សធនធានជលផលទោះជាយ៉ាងនេះក្តីគុណតម្លៃរបស់ស្ត្រីក្នុងការរួមចំណែកក្នុងវិស័យជលផលនៅមានការទទួលស្គាល់តិចតួចណាស់វិស័យជលផលបានជួយផ្គត់ផ្គង់ជីវភាពប្រជាជនភាគច្រើននៅតាមជនបទហើយប្រូតេអ៊ីនរហូតដល់ 80% ក្នុងរបបអាហារប្រចាំថ្ងៃរបស់ពួកគេគឺបានមកពីសត្វទាំងអស់នេះស្ត្រីបានដើរតួនាទីយ៉ាងសំខាន់ក្នុងការធានាសន្តិសុខស្បៀងក្នុងគ្រួសារពួកគេស្វែងរកនិងប្រមែប្រមូលអាហារសមុទ្រពីក្នុងព្រៃកោងកាងសម្អាតនិងកែច្នៃត្រីហើយលក់ផលិតផលដែលធ្វើពីត្រីនៅតាមទីផ្សារការងារមិនទទួលបានប្រាក់កម្រៃនៃស្ត្រីដូចជាការមើលថែកូនកូនអ្នកជំងឺនិងមនុស្សចាស់គឺជាកត្តាចាំបាច់ក្នុងការទ្រទ្រង់គ្រួសារនៅតាមជនបទក៏ប៉ុន្តែមានការងារតាក់ទងនឹងជលផលជាច្រើនតែបានស្ត្រីធ្វើហើយត្រូវបានគេមើលរំលងទូនីតិសេចក្តីត្រូវការនឹងការលំបាករបស់ស្ត្រីភាគច្រើនក៏មិនត្រូវបានគេចាប់អារម្មណ៍ផងដែរទូនីតិរបស់ស្ត្រីស្ទើរតែមិនមានវត្តមាននៅក្នុងការងារស្រាវជ្រាវនិងប្រព័ន្ធទិន្នន័យហើយស្ត្រីក៏នៅតែមិនទាន់ទទួលបាននៅឱកាសក្នុងការគ្រប់គ្រងនិងការធ្វើសេចក្តីសម្រេចចិត្តនៅឡើយការចូលរួមរបស់ស្ត្រីនៅក្នុងស្ថាប័ននានាក្នុងគណៈកម្មការសហគមន៍នេសាទនិងការធ្វើសេចក្តីសម្រេចចិត្តរបស់ពួកគេត្រូវបានផ្ដល់តម្លៃស្មើភាពគ្នាជាមួយនឹងបុរសឧបសគ្គរបស់ស្ត្រីគួរតែត្រូវបានឆ្លោះបញ្ចាំងក្នុងដំណើរការនៃការរៀបចំកម្មវិធីនិងគម្រោងនានាហើយការបណ្ដុះបណ្ដាលផ្សេងៗក៏គួរតែត្រូវបានធ្វើឡើងតាមតម្រូវការជាក់លាក់របស់ស្ត្រីនិងបុរសផងដែរការយកចិត្តទុកដាក់លើគុណតម្លៃនៃការរួមចំណែករបស់ស្ត្រីនិងបុរសក្នុងការងារជលផលខ្នាតតូចគឺមានសារៈសំខាន់ណាស់សម្រាប់ការអភិវឌ្ឍវិស័យជលផលប្រកបដោយនិរន្តរភាព។